ចំណាត់ការតាមផ្លេចច្បាប់ចំពោះអ្នកប្រើស្រីភាពដោយបំពានលើអ្នកដទៃមន្ត្រីចាត់ទុកជាការរដ្ឋបិតស្រីភាពបញ្ចេញមតិឡើយប៉ុន្តែជាការអនុវត្តច្បាប់ក្នុងក្របខណ្ឌនីតិរដ្ឋនេះជាការឆ្លើយតបរបស់អ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាលោកប៉ែនបូណាទៅកាន់មតិរិះគន់មួយចំនួនដែលតែងតែព្យាយាមចោទមកលើកម្ពុជាថាបានរដ្ឋបិតស្រីភាពបញ្ចេញមតិហើយសេចក្តីប៉ូវកម្លាំងគ្រុឌទទួលយកធម្មពលជាមួយគ្រុឌ ពេលថ្មីៗកន្លងទៅនេះមានរបាយការណ៍របស់អង្គការបរទេសមួយចំនួនដែលសរសេរថាសេរីភាពបញ្ចេញមតិភាពជាតំណាងរបស់ពលរដ្ឋនិងសេរីភាពសារព័ត៌មាននៅកម្ពុជាបានធ្លាក់ចុះដោយទទួលបានចំណាត់ថ្នាក់ទាបជាការកត់សម្គាល់របស់លោកប៉ែនបូណាអង្គការសង្គមស៊ីវិលក្នុងស្រុកមួយចំនួនដែលធ្វើការខាងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាតែងតែគាំទ្ររបាយការណ៍បែបនេះ ជុំវិញរបាយការណ៍នេះលោកប៉ែនបូណាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបានឆ្លើយតបយ៉ាងដូចនេះថាសេរីភាពនិងការទទួលខុសត្រូវមិនអាចកាត់ចេញពីគ្នាបានឡើយជាអំណះអំណាងលោកប៉ែនបូណាបានលើកឡើងនៅទិដ្ឋភាពច្បាប់ត្រង់មាត្រា61នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងបញ្ចេញមតិសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការជួបជុំ តែមេត្រានេះបញ្ជាក់ថាជនណាក៏ដោយមិនអាចឆ្លៀតប្រើសិទ្ធិនេះដោយរំលោភនាំឲ្យប៉ះពាល់កិត្តិយសអ្នកដទៃដល់ទំនៀមទម្លាប់ល្អរបស់សង្គមដល់សណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខជាតិឡើយរីឯរបបសារព័ត៌មានត្រូវរៀបចំឡើងដោយច្បាប់លោកប៉ែនបូណាលើកឡើងថាមេត្រានេះមានន័យគ្រប់គ្រាន់ក្នុងការធានាសេរីភាពបញ្ចេញមតិសេរីភាពខាងសារព័ត៌មាននិងសេរីភាពផ្សេងទៀតឲ្យប្រព្រឹត្តទៅដោយរលូនក្នុងក្របខណ្ឌច្បាប់
ដែលអនុវត្តឲ្យប្រើសិទ្ធដោយមិនភ្ជាប់ជាមួយនឹងការទទួលខុសត្រូវឡើយសូម្បីតែFacebookក៏មានកំណត់អំពីស្តង់ដារសហគមន៍ផងដែរលោកបន្តថាប្រសិនបើយើងហ៊ានបំពានសេរីភាពរបស់យើងនឹងត្រូវគេបិទគុកមិនខានឡើយដោយនៅកម្ពុជារឿងដែលគួរឲ្យយកចិត្តទុកដាក់នឹងប្រួយបារម្ភគឺមិនមែនការរឹតបន្តឹងសេរីភាពនោះទេប៉ុន្តែបញ្ហាធំបំផុតជាការប្រើប្រាស់សិទ្ធិសេរីភាពដោយមិនត្រូវដោយរដ្ឋធម្មនុញ្ញបានកំណត់ ក្នុងនេះអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជារូបនេះចង់សង្កត់ធ្ងន់ថាចំណាត់ការផ្លូវច្បាប់ចំពោះអ្នកប្រើសេរីភាពដោយបំពានលើអ្នកដទៃមិនត្រូវចាត់ទុកជាការរឹតបន្តឹងសេរីភាពបញ្ចេញមតិឡើយតែជាការអនុវត្តច្បាប់ក្នុងក្របខណ្ឌនីតិរដ្ឋទៅវិញទេចំណែកដំណើរការសារព័ត៌មានត្រូវបានកំណត់ដោយច្បាប់ស្តីពីរបបសារព័ត៌មានដែលកំពុងស្ថិតនៅជាធរមាន លោកថាមិនមានជនណាអាចបដិសេធច្បាប់ដែលអនុម័តដោយរដ្ឋសភានឹងត្រូវបានប្រកាសឲ្យប្រើជាធរមានបានទេនិយាយពីភាពជាតំណាងរបស់ពលរដ្ឋក្រៅពីការបោះឆ្នោតដែលជាដំណើរការប្រជាធិបតេយ្យដ៏ធំបំផុតត្រូវបានលោកប៉ែនបូណាបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរក៏អាចលើកបញ្ហានានាជូនដល់អាជ្ញាធររឺដំណាងរាជដើម្បីដោះស្រាយហើយជាមួយគ្នានេះ ពលរដ្ឋអាចសំណូមពរដោយផ្ទាល់ជាមួយថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់រហូតដល់នាយករដ្ឋមន្ត្រីតាមរយៈបណ្ដាញទំនាក់ទំនងសង្គមទៀតផងបន្ថែមពីនេះលោកប៉ែនបូណាបានចាត់ទុកថាសេរីភាពនិងភាពជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរពិតជាទូលំទូលាយយ៉ាងខ្លាំងប៉ុន្តែបញ្ហាដែលត្រូវផ្ដោតការយកចិត្តទុកដាក់នៅពេលនេះគឺការប្រើប្រាស់សេរីភាពដោយភ្ជាប់នឹងការទទួលខុសត្រូវពីព្រោះរបស់ពីរយ៉ាងនេះមិនអាចកាត់ផ
rùm chấm nay khi nông ca lưu cầm phú ca dột đăng ở bạc bởi chìa bó rát cơ đồ chí nẹ nè dấu bài nâng nẹ xa rà bó đề miền mùi chấm nuôn ông pi ca tổ tu khó trao đòi mần trao nì dây tè bí sật ở bạc luôn hai bằng plek chào nâng ca cổ rụp sật nẹ đất tế nâng cổ rụp chấp bạp ở bạc bởi tế nô lại nì chì ca chạy tọp ở bạc lục bàn bó nát tế can ông ca sân cung sư vớt tiền nụ lục bàn chặt tốc cả prasit dây phiếp đòi mình chấp chỉ môi nâng cả tụ phật tử cứ chỉ cứ thân nặng mình khóc vì cả bạc bò yên yến đại miền phẳng nên lỡ đong phơi sạt thì nặng nổi lại đột nhiên lục sna ở miền cao châu rùm tiếng ác nghĩa đang bay co sang sầm cung mũi đại sầm bốt đòi thôn thiên mình núp bọc đòi chỉ đắng cả tụ khẩu tử nâng các cơ rụp cho bạc.